នៅពេលដែលអ្នកហត់នឿយទន្ទិញពាក្យទាំង5ឃ្លានេះនៅក្នុងចិត្តហើយបន្តដំណើរទៅមុខទៀតទីមួយការហត់នឿយមិនអាចសម្លាប់យើងបានទេមនុស្សយើងមិនស្លាប់ដោយងាយពេកទេបើត្រឹមតែធ្វើការឲ្យអស់ពីចិត្តហូបឆ្អែតគេងលក់អារម្មណ៍ល្អស្អែកមានកម្លាំងបន្តដំណើរទៅមុខទៀតមនុស្សយើងរឹងមាំពេកហើយខួរក្បាលរបស់យើងអស្ចារ្យមែនទែនវាមិនបណ្ដោយឲ្យយើងស្លាប់ងាយងាយពេកទេប្រឹងប្រែងគឺជាផ្លូវដ៏ល្អបំផុតនៅក្នុងជីវិតរបស់យើងហត់អាចសម្រាកបន្តិចបានតែសូមកុំបោះបង់ផ្នត់គំនិតប្រឹងប្រែងចេញពីក្នុងខ្លួនឲ្យសោះយើងហត់យូរមកហើយហត់បន្តិចទៀតក៏មិនអីដែរ COVID យើងអាចឆ្លងបានវិបត្តិសកលក៏យើងអាចឆ្លងបានយើងមិនមែនជាមនុស្សធម្មតាពេកទេអ្នករឹងមាំសម្បើមមែនតើហត់នឿយយូរណាស់មកហើយហត់នឿយបន្តិចទៀតក៏វាមិនអីដែរស្អីក៏ដោយក៏វាត្រូវការពេលវេលាហត់តែកុំបោះបង់ថាមិនត្រូវថ្ងៃស្អែកជាថ្ងៃឲ្យផលនៃការខិតខំរបស់អ្នកក៏ថាបានខំប្រឹងបន្តទៀតត្រូវចាំថានៅមានអ្នកផ្ទះរងចាំផ្ទះដៃអបអរសាទរទៅកាន់អ្នកទី3យើងហត់នឿយ។